លោកជំទាវហ៊ុនស៊ីណាតសួរចំទៅកាន់ K01 ថាតើមានអាជ្ញាប័ណ្ណបាត់កន្លែងបណ្ដុះបណ្ដាលមនុស្សឬអត់ក្រោយធ្លាយសម្លេងនៃការចរចារបស់លោក K01 ជាមួយនឹងអាណាព្យាបាលរបស់ក្មេងដែលត្រូវយកមកដាក់នៅកន្លែងគាត់ទៅបង់លុយ$1000ហើយបង់លុយប្រចាំខែថ្លៃបាយថ្លៃអីផ្សេងទៀតហើយក៏មានការលើកឡើងរបស់ចាបុគ្គលល្បីៗមួយចំនួនទៀតទៅលើរឿងរ៉ាវរបស់លោក K01 ដែលត្រូវបញ្ជូនខ្លួនចាទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់ផងដែរនេះរឿងទី1រឿងទី2បងប្អូនតេតងទៅនឹងបរិះជាអ្នករត់កង់3ម្នាក់ទាស់តែងពាក្យសម្ដីជាមួយនឹងម្ចាស់ហាងកែសម្ផស្សមួយកន្លែងហើយក៏ត្រូវបានចាម្ចាស់ហាងកែសម្ផស្សនោះទាត់មួយជើងទៅគាត់ដួលផ្ងាក្រោយយកទៅមន្ទីរពេទ្យសម្រាប់ប្រហែលថ្ងៃហើយទៅតែម្សិលមិញល្ងាចនេះក៏ទទួលបាននៅដំណឹងថាគាត់បានស្លាប់បាត់បង់ជីវិតហើយនឹងរឿងទី3តេតងទៅនឹងលោកណនសីហាដែលជាវិស្វករចាមកការសំណង់ប៉ុន្តែបាយជាគាត់ចាតាក់តងជាមួយនឹងអ្នករត់ការផ្ដល់លុយ$1000ជាងឲ្យធ្វើឯកសារផ្សេងក្នុងការដែលអាចយកទៅចុះក្នុងបញ្ជីគណៈវិស្វករកម្ពុជាក្នុងនោះក៏មានការក្លែងនៅចាសញ្ញាបត្រពីសាលាតិចណូផងដែរអញ្ចឹងខាងសាលាតិចណូបានចេញលិខិតចាបញ្ជាក់ជូនសាធារណជនមួយទៀតថាដំណើរការរបស់លោកណនសីហានោះគឺចាត្រូវបញ្ជូនទៅកាន់តុលាការអីចឹងទៅអញ្ចឹងសាច់រឿងរ៉ាវទាំង3នេះយ៉ាងណាខ្លះនោះបងប្អូនចូលទៅស្ដាប់លំអិតជាមួយនឹងមួយចอยទាំងអស់គ្នាតែម្ដងដែលរឿងទី1នេះតាក់ទងទៅនឹងលោក K01 ដែលមិនទាន់ស្ងាត់ក្នុងការវែកញែកទៅលើរឿងគាត់នៅឡើយទេហើយក៏មានការចាធ្លាយនៅសម្លេងរបស់គាត់ទៀតកាលពីម្សិលមិញពេលល្ងាចហ្នឹងណាបងប្អូនសម្លេងដែលគាត់និយាយជាមួយនឹងអាណាព្យាបាលរបស់ក្មេងដែលត្រូវយកទៅដាក់នៅកន្លែងគាត់ដើម្បីបណ្ដុះបណ្ដាលបងប្អូនស្ដាប់ទាំងអស់គ្នាដៃហើយបើសិនបងយកកូនមកឲ្យខ្ញុំបណ្ដុះបណ្ដាលគឺបងត្រូវបងកន្លែងស្នាក់នៅទឹកភ្លើងហើយកន្លែងបណ្ដុះបណ្ដាលជីវៈគ្រប់ប្រភេទទាំងដងគឺបង1000ហ្នឹងបងតម្ដងណាគឺរៀនគាត់រហូតដល់ចេះហើយគាត់អាចនៅស្នាក់នៅហ្នឹងប្រហែលឆ្នាំក៏គាត់នៅបានដែរអញ្ចឹងណាហើយបងត្រូវបងមួយខែ200000ថ្លៃអាហារពេកគាត់ដៃហើយនេះគឺសម្លេងដែលត្រូវបានបង្ហោះចាជាសាធារណៈនៅក្នុងបណ្ដាញសង្គមក្នុងនោះអង្គបានដកស្រង់ចេញពីគណនី Facebook របស់លោកឈិនសុធាដែលជាអ្នកធ្វើមាតិកាដ៏ល្បីដែរគាត់នៅខាងប្រទេសជប៉ុនហ្នឹងគាត់បានសរសេរថាបែកធ្លាយសំខាន់យកលុយ$1000ដំបងហើយក៏បង់ប្រចាំខែ200,000រៀលទៀតអ្វីដែលសំខាន់យកពួកគាត់មកធ្វើ business free គេហៅថាធ្វើនំអត់ម្សៅអញ្ចឹងក្នុងคลิปសម្លេងហ្នឹងគឺលោក K01 យកលុយ$1000ពីអាណាព្យាបាលរបស់ក្មេងដែលត្រូវយកទៅដាក់បណ្ដុះបណ្ដាលនៅកន្លែងគាត់សម្រាប់រៀនជំនាញអីផ្សេងអីចឹងទៅអាចនៅទីនោះចាប្រហែលឆ្នាំក៏បានដែរហើយអាណាព្យាបាលរបស់ក្មេងគឺត្រូវបង់ប្រចាំខែមួយខែ200,000រៀលទៀតថ្លៃចាទឹកភ្លើងនិងអាហារហូបចុកណាសម្រាប់កូនគាត់ដែលរស់នៅជាមួយនឹងលោក K01 នេះឯងតែការចាបង្ហោះការធ្លាយនៅคลิปសម្លេងនេះហើយដែលធ្វើឲ្យលោកជំទាវហ៊ុនស៊ីណាតគាត់បានស្ដាប់ហើយគាត់ឮចាក៏គាត់ឆ្ងល់គាត់បាន share ឡើងចានៅคลิปសម្លេងនោះហើយគាត់បានចាបញ្ចេញនៅការយល់ឃើញសួរចំទៅកាន់ K01 ថាតើក្រសួងអប់រំបានចេញអាជ្ញាប័ណ្ណឲ្យគាត់មានសិទ្ធិបើកកន្លែងបណ្ដុះបណ្ដាលដែរឬទេទើបគាត់ហ៊ានធ្វើសកម្មភាពបែបនេះម្យ៉ាងទៀតបើក្រសួងអប់រំចេញអាជ្ញាប័ណ្ណគឺគេធ្វើនំអត់ម្សៅបោកសាហាវចានេះគឺសំណួររបស់ចាលោកជំទាវហ៊ុនស៊ីណាតមានអាជ្ញាប័ណ្ណបើកកន្លែងបណ្ដុះបណ្ដាលមនុស្សអត់ណាហើយបើសិនជាអត់មានទេអាហ្នឹងគឺបែបលក្ខណៈថាធ្វើនំអត់ម្សៅហើយនឹងការលើកឡើងការចូលរួមពីខាងលោកវ៉ាន់សារាយដែលជា CEO នៅក្នុងបណ្ដាញសារព័ត៌មាន Fresh News ដ៏ល្បីនៅកម្ពុជារបស់យើងដែរនោះក៏បានលើកឡើងតាក់ទងទៅនឹងបញ្ហានេះដែរចាលោកវ៉ាន់សារាយបានសរសេរថាសរសើរគាត់ចេះតែមានវិធីរកលុយឃើញវីដេអូគាត់ទទួលក្មេងមកស្នាក់នៅមកបង្ហាត់បង្រៀនស្មានតែធ្វើដោយមិនមានការយកថ្លៃអ្វីទេក្រោយខាត់ខ្លួនរឿងធ្វើហិង្សាស្រាប់តែធ្លាយរឿងការយកក្មេងមកនៅជាមួយត្រូវបង់ឲ្យគាត់$1000ហើយបង់ថ្លៃស្នាក់នៅហូបចុកមួយខែ20,000រៀលទៀតសូមខ្លាចវិធីសាស្ត្ររកចំណូលរបស់គាត់ហើយចានេះលោកវ៉ាន់សារាយគាត់បញ្ជាក់ថាគាត់ខ្លាចវិធីរកលុយរបស់លោក K01 តែម្ដងព្រោះគាត់ចាឃើញដំបងស្មានថាលោក K01 ហ្នឹងចាមានចាកន្លែងស្នាក់មានអាហារហូបចុកអីផ្ដល់ជូនចាក្មេងណាដែលថាបម្បាក់អប់រំអីចឹងណាគាត់ជួយគាត់អីដែលសុទ្ធតែចិត្តទៅតាមកម្លាំងញើសឈាមគាត់ដែលមានចឹងណាគាត់ចង់ជួយទៅកាន់អ្នកណាម្នាក់អីចឹងទៅយកមកបណ្ដុះបណ្ដាលអីចឹងណាចាដំបងគាត់គិតអញ្ចឹងដល់ទៅពេលបែកធ្លាយសម្លេងហ្នឹងមកចាទៅគាត់ភ្ញាក់ផ្អើលថាអាហ្នឹងមិននឹកស្មានថាជាវិធីរកចំណូលរបស់លោក K01 សោះអញ្ចឹងណាបងប្អូនតទៀតបងប្អូនក៏មានមតិចាផ្ទុយ
ចាមតិផ្ទុយគ្រប់គ្រងលោក K01 ផងដែរក្នុងនោះគឺមានលោក Tommy ដែលជាអ្នកស្គាល់គ្នាជាមួយនឹងលោក K01 ហើយនឹងមានលោកបណ្ឌិតពេជ្រស្រស់ផងដែរអញ្ចឹងបងចយសូមដកស្រង់ពីខាងលោក Tommy ទៅមុនសិនដែលគាត់បានលើកឡើងថាបង K01 ខ្ញុំរាប់អានជាមួយគាត់យូរឆ្នាំហើយគាត់មិនមែនមនុស្សដែលចូលចិត្តប្រើអំពើហិង្សានោះទេគាត់ទប់ចិត្តមិនបានដោយឃើញទង្វើនិងអាកប្បកិរិយាមិនសមរម្យរបស់យុវជនម្នាក់ជាមួយនឹងម្ដាយបង្កើតរបស់ខ្លួនហើយដូច្នេះហើយគាត់គ្មានចេតនាទៅប្រើអំពើហិង្សានោះទេសូមបងប្អូនកុំមើលតែមួយជ្រុងតូចគាត់ជួយសង្គមយើងច្រើនណាស់សូម្បីពេលគាត់នៅទីនោះគាត់ចង់យំអាណិតម្ដាយយុវជននោះហើយយុវជននោះក៏គាត់បានសុំទោសម្ដាយមិនបានយកទោសពៃអ្វីពីបង K01 ដែរបង K01 ក៏បាននិយាយសុំទោសក្មួយប្រុសនោះផងដែរដែលគាត់បានជ្រុលបន្តិចក្មួយប្រុសនោះក៏បាននិយាយលើកលែងមិនខឹងមិនថាអ្វីបង K01 ទេហើយគាត់ក៏ព្រមសំពះសុំទោសម្ដាយរបស់គាត់ដឹងខ្លួនខុសនិងបានកែខ្លួនខ្ញុំសង្ឃឹមថាថ្នាក់ដឹកនាំនិងពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋាននិងលើកលែងឲ្យគាត់ព្រោះកន្លងមកគាត់ក៏បានជួយសង្គមច្រើនណាស់ជាពិសេសអប់រំក្មេងៗដែលមិនស្ដាប់ឪពុកម្ដាយបានកែប្រែពួកគាត់ឲ្យមកคล้ายទៅជាមនុស្សល្អបានច្រើនណាស់នេះគឺជាការយល់ឃើញរបស់លោក Tommy បងប្អូនស្ដាប់ហើយក៏អាចបញ្ចេញនៃការយល់ឃើញបានដូចគ្នានេះបងចយពំនាំសាច់រឿងណាបន្តចូលទៅដល់លោកបណ្ឌិតពេជ្រស្រស់ក៏គាត់បានលើកឡើងដែរដែលគាត់បាននិយាយថាមិនកាន់ជើង K01 នោះទេប៉ុន្តែការអនុវត្តច្បាប់មិនថ្លឹងអំពីផ្ចោតនកម្មអញ្ចឹងណាមិនថ្លឹងពីផ្ចតនកម្មក៏បង្កើតឲ្យមានភាពអយុត្តិធម៌ផងដែរតួយ៉ាងលោក K01 ត្បិតគាត់ជ្រុលដៃវាយបន្តិចបន្តួចលើយុវជនដែលមករស់ក្រោមការគ្រប់គ្រងរបស់គាត់ក៏ពិតមែនប៉ុន្តែយុវជននោះមិនបានរងឥទ្ធិពលសាហាវពីការវាយដំឡើយហើយលោក K01 ក៏គ្មានចេតនាអាក្រក់វាយយុវជននោះឲ្យរងរបួសអ្វីធ្ងន់នោះដែរគឺគាត់ចង់ឲ្យយុវជននោះគោរពម៉ែឪតែប៉ុណ្ណោះហើយបច្ចុប្បន្ននេះយុវជននោះក៏កំពុងរស់នៅជាមួយនឹងលោក K01 ទៀតផងក្នុងន័យនេះពុំគួរចាត់ការលើលោក K01 បញ្ជូនទៅតុលាការនោះទេត្រឹមកម្រិតណែនាំគឺគ្រប់គ្រាន់ហើយរឿងតូចមិនមើលសំទោសរឿងតូចមើលមិនដែររំលងរឿងធំភ្នែកកោងមើលធ្វើមើលមិនឃើញអាសូរពេកណាស់ចាសំណេរកន្លែងនេះចង់និយាយថារឿងតូចអត់ដែរមើលម្លងដល់ពេលរឿងធំចាបែរជាមើលមិនឃើញអីចឹងទៅបងប្អូននេះគឺជាការលើកឡើងរបស់លោកបណ្ឌិតពេជ្រស្រស់តាក់ទងទៅនឹងចារឿងហេតុរបស់លោក K01 ដែលធ្វើនៅសកម្មភាពនៅក្នុងបណ្ដាញសង្គមគាត់ធ្វើជាសាធារណៈនៅទីសាធារណៈកន្លែងគាត់ហើយគាត់បានបង្ហោះនៅក្នុងបណ្ដាញសង្គមចាក្នុងរូបភាពបង្ខំក្មេងនោះឲ្យលុតជង្គង់ហើយក៏បានទះកំភ្លៀងក្មេងនោះចាពីកំភ្លៀងដើម្បីឲ្យចាគោរពថ្វាយបង្គំអ្នកមានគុណរបស់ខ្លួនបងប្អូនណាហ្នឹងហើយចាអញ្ចឹងក្រោយមកពីវីដេអូនោះបានផ្ទុះក៏មានការចារិះគន់ពីសំណាក់បងប្អូនយើងមួយចំនួនថាធ្វើអញ្ចឹងអត់ត្រូវក៏មានចំណាត់ការនាំខ្លួនគាត់ទៅបំភ្លឺក្រោយពីបំភ្លឺក៏សម្រាប់ខាត់ខ្លួនបញ្ជូនទៅតុលាការចាត់ការទៅតាមនីតិវិធីច្បាប់អញ្ចឹងក៏មានការបន្ថែមនៃការយល់ឃើញបន្តទៀតចាមានទាំងស្របមានទាំងផ្ទុយទន្ទឹមគ្នាបងចយសូមបញ្ចប់រឿងនេះត្រឹមប៉ុណ្ណេះបងប្អូនណាហើយយើងបន្តទៅកាន់រឿងទី2តាក់ទងទៅនឹងបរិសុទ្ធរត់កង់3ដែលបានស្លាប់បាត់បង់ជីវិតដោយសារតែចាម្ចាស់ហាងកែសម្ផស្សមួយនោះទាត់គាត់មួយជើងដួលផ្ងាក្រោយបរិសុទ្ធកង់3ដែលត្រូវបានគេធាក់ហ្នឹងគឺគាត់ស្លាប់ហើយធ្វើឲ្យមហាជនភ្ញាក់ផ្អើលនឹងតក់សុតខ្លាំងមែនទែនដែលអត់នឹកស្មានថារឿងវាតិចតួចសោះហេតុអីក៏ត្រូវបណ្ដាលឲ្យមានមនុស្សស្លាប់ហើយជាប់គុកជាប់ច្បាក់ទៀតដោយការហេតុចេញពីអីគេចតកង់3មកហាងបងប្អូនឲ្យមើលវីដេអូហើយអ្នកណាក៏តក់ស្លុតដែរបងប្អូននេះវីដេអូនេះឈរទៅចែកតមាត់តករឿងចតកង់3នៅមុខហាងគាត់នេះបងប្អូនប៉ុន្តែដោយសារតែសលេងគេបិទណាបងប្អូនណាដល់ពេលអញ្ចឹងយើងអត់បានដឹងថាគាត់ស្រែកទៅចែកចាដល់កម្រិតណាទេទៅធ្វើឲ្យចាបរោះជាម្ចាស់ហាងកាយសម្ផស្សហ្នឹងខឹងចាធាក់មួយជើងចាចំខ្លួនគាត់ក៏ដួលបោកក្បាលផ្ងាក្រោយហ្មងបងប្អូននេះមិនសាទៀតចាវល់តដាច់តបាត់នេះបងប្អូនហក់ធាក់ចាហក់ធាក់ចំកដាលនេះកដាលពោះគាត់កដាលធំគាត់នេះផ្ងាក្រោយបោកចាទៅនឹងផ្លូវថ្នល់ចារងរបួសក្បាលផ្នែកខាងក្រោយនេះធ្ងន់ពេលដែលដួលហ្នឹងគឺស្លាប់ហ្មងហៅឡានសង្គ្រោះបន្ទាន់ដឹកគាត់យកទៅមន្ទីរពេទ្យចារំលងប្រហែលថ្ងៃហើយទៅតែមួយសឹមមិញល្ងាចមិញហ្នឹងដឹងថាគាត់បានស្លាប់បាត់បង់ជីវិតទៅហើយធ្វើឲ្យមហាជនគាត់ហួសចិត្តគាត់មិននឹកស្មានដល់គ្រប់គ្នាហ្មងណាថាកើតចេញពីរឿងតិចបន្តួចអញ្ចឹងសោះ
ក៏បណ្ដាលឲ្យមនុស្សស្លាប់បានដែរនេះបងប្អូននេះឲ្យបងចយសុំអានលំអិតបន្តិចថារឿងរ៉ាវហ្នឹងយ៉ាងម៉េចទៅវិញបរិសុទ្ធជាអ្នករត់កង់3ដែលត្រូវបានម្ចាស់ហាងមជ្ឈមណ្ឌលកាយសម្ផស្ស N168 Beauty និង Spa ប្រើហិង្សាដោយធាក់ដាច់ផ្ងាទៅក្រោយបុកក្បាលរងរបួសធ្ងន់បន្ទាប់ពីមានទំនាស់គ្នារឿងចតម៉ូតូកង់3នៅមុខហាងពេលនេះជនរងគ្រោះបានស្លាប់បាត់បង់ជីវិតហើយអ្នករត់ម៉ូតូកង់3ដែលបានស្លាប់ក្នុងការប្រើអំពើហិង្សានេះឈ្មោះថាឈៀងសុវណ្ណាភេទប្រុសអាយុ50ទោសអាយុ46ឆ្នាំមុខរបររត់ម៉ូតូកង់3មានទីលំនៅផ្ទះជួលលេខ7ផ្លូវលេខ304សង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញចំណែកយុវជនដែលមានឈ្មោះថាតាន់ប៊ុនថាភេទប្រុសអាយុ34ឆ្នាំមុខរបរជាម្ចាស់ហាងមជ្ឈមណ្ឌលកាយសម្ផស្ស N168 Beauty និង Spa មានទីលំនៅផ្ទះជួលលេខ75 ផ្លូវលេខ310ក្រុមទី17ភូមិទី2សង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញតាមការបញ្ជាក់ពីនគរបាលជំនាញបានឲ្យដឹងថាអំពើហិង្សាមានស្ថានទម្ងន់ទោសបណ្ដាលឲ្យជនរងគ្រោះមរណភាពនេះបានកើតឡើងនៅវេលាម៉ោង 20:56 នាទីយប់ថ្ងៃទី24ខែមិថុនាឆ្នាំ2026នៅចំណុចមុខផ្ទះលេខ75 ផ្លូវលេខ310ក្រុមទី17ភូមិទី2សង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយជនរងគ្រោះបានស្លាប់នៅវេលាម៉ោង 18:20 នាទីថ្ងៃទី27ខែមិថុនាឆ្នាំ2026អញស្អាកនៅផ្ទះលេខ15ផ្លូវលេខ159ភូមិទី5សង្កាត់អូឡ িম্প ិកបន្ទាប់ពីចេញពីមន្ទីរពេទ្យអង្គឌួងអូចាចូលសម្រាប់មន្ទីរពេទ្យអង្គឌួងបងប្អូននេះគាត់បានស្លាប់នៅវេលាថ្ងៃទី27អញ្ចឹងកើតហេតុថ្ងៃ24ស្លាប់ថ្ងៃ27ទើបតែផ្ទុះព័ត៌មានដឹងថាគាត់បានស្លាប់ម្សិលមិញថ្ងៃទី30ណាបងប្អូនណាចាក្នុងនោះដែរបន្ទាប់ពីគ្រូពេទ្យកសលវិច័យត្រួតពិនិត្យរាល់បានសន្និដ្ឋានថាជនរងគ្រោះស្លាប់ដោយសារតែការប៉ះទង្គិចក្បាលធ្ងន់ធ្ងរអាពីក្រោយហ្នឹងណាបងប្អូនអាពីក្រោយក្បាលយើងអាលេពីក្រោយហ្នឹងគឺជាកន្លែងសំខាន់មែនតើហើយកម្លាំងធាក់មនុស្សប្រុសមកទំហឹងចាឲ្យដួលអុកបោកជាមួយនឹងផ្លូវថ្នល់ដែលវារឹងទៀតចាដែលបណ្ដាលឲ្យការប៉ះទង្គិចផ្នែកខាងក្រោយហ្នឹងគឺធ្ងន់ធ្ងរខ្លាំងមិនអាចសង្គ្រោះបានគោរំលឹកផងដែរថាជនរងគ្រោះនិងជនសង្ស័យបានត្រួតប្រកែកគ្នាដោយសារតែរឿងអ្នករត់ម៉ូតូកង់3បានចតនៅមុខផ្ទះជនសង្ស័យធ្វើឲ្យរថយន្តចេញចូលមិនរួចបន្ទាប់ពីមានទំនាស់ពាក្យសម្ដីជនសង្ស័យបានលោតហក់ធាក់ជនរងគ្រោះបណ្ដាលឲ្យដាច់ផ្ងាទៅក្រោយរងរបួសធ្ងន់រួចត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យអង្គឌួងដោយស្ថានភាពរបួសធ្ងន់ធ្ងរពេកគ្រូពេទ្យមិនអាចសង្គ្រោះបានឡើយលុះដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2026វេលាម៉ោង 18:00 នាទីម្ដាយជនរងគ្រោះបានសុំគ្រូពេទ្យនាំយកជនរងគ្រោះត្រឡប់មកផ្ទះវិញហើយក៏បានដាច់ខ្យល់ស្លាប់បាត់បង់ជីវិតតែម្ដងអូយគាត់នៅក្មេងបងប្អូនអាយុទៅតែ46ឆ្នាំទេមកជួបហេតុការណ៍រន្ធត់មិននឹកស្មានដល់ដែលបណ្ដាលឲ្យគាត់ស្លាប់បាត់បង់ជីវិតខ្មែរជនក៏ស្ដែងនៅក្តីអាណិតអាសូរក៏ដូចជាចាអ្នកខ្លះក៏ចាខឹងចាបន្ទោសទៅកាន់ម្ចាស់ហាងកាយសម្ផស្សរូបនោះហេតុអីក៏រឿងបន្តិចបន្តួចបែបនេះឈានចូលទៅដល់ថ្នាក់ហក់ធាក់ហក់អីនេះបងប្អូនអានេះយើងវារឿងតិចមួយហើយក៏មិនមែនថាជួបតែគាត់ដែរបងប្អូនបើសិនជានិយាយរឿងថាការចតនៅចិញ្ចើមផ្លូវមុខផ្ទះមុខអីចេញចូលអីអត់កើតហ្នឹងណាមិនមែនតែករណីគាត់ទេអាសាមានការប៉ះទង្គិចពាក្យសម្ដីគ្នាណាចាផ្ទះគេហើយចិញ្ចើមផ្លូវហើយក៏មានការចតការអីមុខហ្នឹងអីចឹងទៅមានបាក់ចេញចូលអីចឹងណាក៏តែងតែមានជាញឹកញាប់ហើយក៏អ្នកខ្លះក៏សម្រួលអនុគ្រោះឲ្យគ្នានិយាយគ្នាបែបស្រួលបួលយល់គ្នាអីចឹងទៅអ្នកខ្លះក៏មិនយល់គ្នាមានការប៉ះពាក្យសម្ដីអីតិចតួចខ្លះហើយក៏ចប់ចឹងទៅវាអត់ដែលមានថាចូលដល់ករណីចាធ្ងន់ធ្ងររហូតដល់ថ្នាក់ចាហក់ធាក់ហក់អីដួលផ្ងាក្រោយស្លាប់បាត់បង់ជីវិតអញ្ចឹងទេបងប្អូនវាអត់គួរឲ្យកើតមានសោះតែម្ដងណាបងប្អូនណាហ្នឹងហើយអញ្ចឹងអានេះគឺជាបទពិសោធន៍ចែករំលែកទៅកាន់បងប្អូនប្រជាពលរដ្ឋរបស់យើងបើសិនជាមានចាករណីអីខុសឆ្គងខុសត្រូវគ្នាអីតិចតួចយើងនិយាយគ្នាចាដោយការយោគយល់ទៅវិញទៅមកទៅដើម្បីកុំឲ្យមានហិង្សាជាមួយគ្នាធម្មតាតែហិង្សាវាតែងតែមានលើសអញ្ចឹងលើសកម្រិតធ្ងន់ចូលដល់ស្លាប់អញ្ចឹងបងប្អូនឃើញទេហ្នឹងហើយចាអរគុណតើបងចอยសូមពំក្នុងសាច់រឿងនេះយកមកជម្រាបជូនបងប្អូនយើងត្រឹមប៉ុណ្ណឹងហើយបន្តចូលទៅកាន់រឿងចុងក្រោយតាក់ទងទៅនឹងករណីរបស់លោកណនសីហាគឺមិនបញ្ចប់ដោយការសំទោសមិនបញ្ចប់ដោយការទាញរឿងមនុស្សធម៌រឿងទង្វើល្អអីផ្សេងៗរបស់គាត់ដើម្បីបិទបាំងនៅអ្វីដែលគាត់បានប្រព្រឹត្តខុសនោះឡើយខាងសាលាតិចណូបានចេញសេចក្តីជូនដំណឹងបន្តទៀតតាក់ទងទៅនឹងដំណើរការតាមនីតិវិធីច្បាប់នេះគឺជាចំណាត់ការបន្តពីខាងសាលាតិចណូចំពោះ
ចាលោកននសីហានិងអ្នកពាក់ព័ន្ធអ្នករត់ការអីផ្សេងទៀតដែលចាខ្លែងឯកសារសញ្ញាបត្រសាលាតិចណូហើយក៏បន្តយកទៅចុះនៅក្នុងបញ្ជីគណៈវិស្វករកម្ពុជាมันអាចចាស្ងប់ស្ងាត់ហើយក៏มันអាចសំទោសឲ្យរួចខ្លួនដែរពីព្រោះរឿងនេះគឺជាករណីចាធ្ងន់ដូចគ្នាផងដែរអញ្ចឹងសេចក្តីប្រកាសព័ត៌មានពីខាងសាលាតិចណូខ្ញុំសូមអានជូនតែម្ដងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសាលាតិចណូសូមជម្រាបជូនសាធារណជនមេត្តាជាតិថាចំពោះវឌ្ឍនភាពពាក់ព័ន្ធទៅនឹងចំណាត់ការផ្លូវច្បាប់លើករណីខ្លែងបន្លំសញ្ញាបត្រវិស្វកររបស់លោកននសីហាវិទ្យាស្ថានបានចាត់វិធានការយ៉ាងតឹងរឹងនិងម៉ឺងម៉ាត់បំផុតដើម្បីការពារសុចរិតភាពគុណភាពកេរ្តិ៍ឈ្មោះនិងភាពជឿទុកចិត្តបានរបស់វិទ្យាស្ថានក៏ដូចជាផលប្រយោជន៍របស់និស្សិតអតីតនិស្សិតនិងសាធារណជនទាំងអស់អាស្រ័យហេតុនេះវិទ្យាស្ថានសូមធ្វើបច្ចុប្បន្នភាពនៅករណីនេះជូនសាធារណជនមេត្តាជ្រាបថាវិទ្យាស្ថានបានរៀបចំឯកសារភស្តុតាងនិងដាក់ពាក្យបណ្ដឹងទៅកាន់ឯកការអមសាលាដំបងរាជធានីភ្នំពេញរួចរាល់ដើម្បីស្នើសុំផ្តន្ទាទោសជនល្មើសដែលបានប្រើប្រាស់និងคล้ายនិងខ្លែងបន្លំសញ្ញាបត្ររបស់វិទ្យាស្ថានតាមច្បាប់ជាធរមានវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសូមអំពាវនាវនិងលើកទឹកចិត្តដល់បណ្ដាស្ថាប័ននិងរាល់ឯកជនទាំងអស់សហការផ្ទៀងផ្ទាត់ភាពត្រឹមត្រូវនៃសញ្ញាបត្រជាមួយនឹងវិទ្យាស្ថានដើម្បីជៀសវាងការប្រើប្រាស់សញ្ញាបត្រខ្លែងបន្លំនៅថ្ងៃអនាគតវិទ្យាស្ថានក៏សូមជម្រាបជូនសាធារណជនមេត្តាជ្រាបផងដែរថាវិទ្យាស្ថានបានសហការជាមួយនឹងក្រសួងប្រៃសណីនិងទូរគមនាគមន៍ដោយបានដាក់ QR code លើសញ្ញាបត្រចាប់តាំងពីឆ្នាំ2023ដើម្បីផ្ទៀងផ្ទាត់ពីភាពត្រឹមត្រូវនៃសញ្ញាបត្រតាមរយៈថ្នាល verify.government.kh អាស្រ័យដោយបានជាជនខាងលើសូមសាធារណជនទាំងអស់មេត្តាជាព័ត៌មានសម្រាប់ព័ត៌មានបន្ថែមសាធារណជនអាចតាក់ទងលោកមេធាវីឌិនស៊ីដែនចាលោកឌិនស៊ីដែនជាមេធាវីតំណាងលើការចាត់ការទៅលើរឿងនេះតាក់ទងទៅនឹងលោកននសីហាដែលបានប្រើប្រាស់ចាសញ្ញាបត្រคล้ายៗក៏ដូចជាអ្នកចាពាក់ព័ន្ធអ្នករត់ការអីផ្សេងដើម្បីធ្វើឯកសារនឹងចេញមកបានហ្នឹងគឺត្រូវតែចាវេកមុខរកដោះស្រាយតាមផ្លូវច្បាប់ទាំងអស់នេះគឺជាចំណាត់ការរបស់ចាសាលាតិចណូហើយបងចอยសុំពំនាំយកមកជួបបងប្អូនយើងត្រឹមប៉ុណ្នេះក៏នៅតែមានមតិរបស់បងប្អូនយើងដែរបងប្អូននេះគ្រាន់តែថាជាកំណត់ផ្ទាល់ខ្លួនបងចอยឯងខុសគឺខុសចាលោកននសីហាគាត់ខុសច្បាប់ត្រង់គាត់ចាបានសម្រេចចិត្តបកគលលុយឲ្យទៅកាន់អ្នករត់ការ1000ជាងដើម្បីធ្វើឯកសារឲ្យគាត់ដែលអាចយកទៅប្រើប្រាស់ចុះនៅក្នុងបញ្ជីគណៈវិស្វករកម្ពុជាបាននេះអញ្ចឹងគឺគេយកសញ្ញាបត្រខ្លាំងៗហ្នឹងឲ្យគាត់យកចាមកថតបង្ហោះបង្ហាញចាជាសាធារណៈទាំងដែលខ្លួនឯងអត់មានបានចាឆ្លងកាត់ការរៀនសូត្រទេកន្លែងហ្នឹងគាត់គួរតែយល់ហើយគាត់គួរតែរៀងល្អិះចិត្តបន្តិចដែរតែអត់បងប្អូនយកអត់បានរៀនផងហ្នឹងចាយកអត់បានរៀនទេយកអត់បានទៅសាលារៀនទេហើយយើងលើកសញ្ញាបត្រចាតាមបណ្ដាញសង្គមណាមិនម៉ាអីក៏យើងមានអារម្មណ៍ថាយើងល្អិះក្នុងចិត្តខ្លួនឯងតិចដែរណាយើងទៅលើកអាម៉េចទោះបីជាយើងដឹងថាហ្នឹងចាមិនពិតឬពិតអីយ៉ាងម៉េចក៏ដោយតែយើងដឹងខ្លួនយើងថាយើងអត់បានរៀនទៅហើយត្រូវអត់បងប្អូនប៉ុន្តែនេះគឺគាត់ចាថតបង្ហោះតាម TikTok តាមបណ្ដាញសង្គមចាសម្ញែងអំពីសញ្ញាបត្ររបស់គាត់សម្ញែងអំពីចាសញ្ញាអីគេបងប្អូនចេញពីគណៈវិស្វករកម្ពុជានោះឲ្យគាត់ទៀតអញ្ចឹងហើយដែលជាចំណុចចាប់អារម្មណ៍ដែលធ្វើឲ្យមានការឆែកថាតើគាត់មានបានរៀននៅសាលាប្រកបអីឬអត់នេះបងប្អូនហ្នឹងហើយចាហើយពាក់ព័ន្ធទៅនឹងទង្វើល្អរបស់គាត់ដែលគាត់គឺជាមនុស្សល្អចាមានសមត្ថភាពចាមានបទពិសោធន៍ជាមនុស្សដែលបានជួយចាទៅដល់សង្គមចំណុចនេះពេលឡើងទៅតុលាការគឺនឹងមានការចាការពារក្តីពីមេធាវីរបស់គាត់លើកឡើងអំពីចំណុចល្អរបស់គាត់ដើម្បីឲ្យចាដើម្បីឲ្យតុលាការគេចាសម្រួលបន្ធូរបន្ថយទោសចារបស់គាត់ទៅតាមហ្នឹងហើយបន្ទាប់ពីគាត់ចាប់ក្តីក្រាំងហ្នឹងទៅក៏គាត់ចាអាចបន្តចាមុខរបររបស់គាត់បានដូចគ្នាផងដែរព្រោះគាត់មានបទពិសោធន៍ហើយអតិថិជនជឿជាក់ទៅលើបទពិសោធន៍របស់គាត់ចាអញ្ចឹងគាត់អាចធ្វើបានហើយបើគាត់ចង់ឲ្យចាក្រុមហ៊ុនរបស់គាត់រីកចម្រើនល្អគាត់ជួលវិស្វករមកចាដើម្បីចាធ្វើការឲ្យក្រុមហ៊ុនគាត់ចឹងទៅចាឬក៏គាត់ចាចង់បានវិស្វករជាសញ្ញាបត្រនឹងពិតប្រាកដរបស់គាត់ត្រូវតែចំណាយពេលវេលាទៅរៀនទៅសូត្រចារៀនម៉ោងយប់ទៅហើយប្រឡងយកសញ្ញាបត្រពិតប្រាកដចាមកសម្រាប់ប្រើប្រាស់ក្នុងចាអាជីវកម្មរបស់ខ្លួនឯងទៀតទៅវាកាន់តែធ្វើឲ្យចាក្រុមហ៊ុនគាត់កាន់តែមានភាពរឹងមាំកាន់តែចាផ្ដល់នៅទំនុកចិត្តជូនដល់កាន់អតិថិជនហើយអាចនឹងមានគម្រោងធំចូលទៅរកគាត់ទៀតព្រោះគាត់មានទាំងបទពិសោធន៍ចាមានទាំងការសិក្សាផ្ទាល់ហើយគាត់អាចចាជួលចាក្នុងគណៈពេលដែលគាត់មិនមានសញ្ញាបត្រគាត់បានទៅរៀននេះគាត់អាចជួលវិស្វករមកបានតើបងប្អូនគាត់អាចបង្កើតក្រុមហ៊ុនបានចាក្រុមហ៊ុនមកការសំណងរបស់គាត់នឹងបានចាបើការងារតូចតាចអីធម្មតាมันចាប់បាច់ត្រូវការវិស្វករគូសអីហ្នឹងគាត់បត់ពិសោធន៍គាត់អាចធ្វើបានចា
តែជនពេញចិត្តនៅស្នាដៃគាត់អីចឹងទៅហ្នឹងហើយបើគាត់ទទួលបាននៅគម្រោងណាមួយចាដែលវារៀងធំដែលអត់អាចឆិនឆៃបានហើយខាងអតិជនក៏ត្រូវការភាពច្បាស់លាស់អញ្ចឹងគាត់អាចជួលចាវិស្វករចាមកចូលធ្វើការនៅក្នុងក្រុមហ៊ុនរបស់គាត់គូប្លង់គូអីចេញចឹងមកណាធ្វើប៉ុណ្ណឹងដែកប៉ុន្មានស៊ីម៉ង់ប៉ុន្មានខ្សាច់ប៉ុន្មានអីប៉ុន្មានជួលវិស្វករមកចាក៏ក្រុមហ៊ុនគាត់អាចដំណើរការចាធ្វើការចាបានធម្មតាដែរអាហ្នឹងសាច់រឿងវាអញ្ចឹងបងប្អូនណាហ្នឹងហើយចាហើយសម្រាប់បងប្អូនយើងចាស្ដាប់ហើយយកឃើញអាណាក៏អាចខមមិនការចូលរួមបានដូចគ្នាព្រោះបែងចែកឲ្យដាច់បងប្អូនរឿងដែលគាត់ធ្វើល្អផ្សេងរឿងដែលគាត់ចាប្រព្រឹត្តនៅកំហុសខុសឆ្គងអាហ្នឹងគឺត្រូវទទួលចាទោសទណ្ឌអាហ្នឹងគឺត្រូវតែទទួលទោសទណ្ឌព្រោះប្រទេសយើងមានច្បាប់អញ្ចឹងណាបងប្អូនណាចាកុំឲ្យមានបងប្អូនខ្លះគាត់នៅតែទាញថាគាត់ធ្វើល្អចាដឹងថាគាត់ធ្វើល្អហើយប៉ុន្តែគាត់ធ្វើខុសនេះក៏ត្រូវតែទទួលទោសនៅអ្វីដែលគាត់ធ្វើខុសដែរចាហើយមេធាវីការពារក្តីឲ្យគាត់នៅពេលដែលចូលទៅតវ៉ាក្តីនេះគេចេះចាមេធាវីគេចេះហើយចាគេចេះហើយថាគាត់ហ្នឹងចាត្រូវអាចបទូបថយដោយហេតុផលអីខ្លះហ្នឹងគឺមេធាវីគេនឹងលើកយកមកដើម្បីចាជាការពិចារណារបស់ចៅក្រមមួយនៅក្នុងតុលាការហ្នឹងហើយបងប្អូនអាហ្នឹងវាអញ្ចឹងណាបងប្អូនណាហ្នឹងហើយចាអរគុណបងចុយសូមបញ្ចប់រឿងនេះត្រឹមប៉ុណ្្នេះហើយទាំង3រឿងនេះចាបងចុយពំនាំយកមកជាជូនបងប្អូនយើងទេស្ដាប់ហើយយកឃើញណាក៏អាចបញ្ចេញនៃការចូលរួមដូចគ្នាផងដែរហើយចំពោះមតិផ្ទាល់ខ្លួនរឿងចាខុសហើយនឹងអំពើល្អនេះបងចុយគាត់ណាទទួលអារម្មណ៍ថាខុសគឺត្រូវតែចាទទួលដឹងថាខ្លួនឯងខុសហើយទទួលទោសបើសិនជាមានទោសទៅលើទង្វើដែលយើងបានធ្វើខុសហើយរឿងធ្វើទង្វើល្អអាហ្នឹងគឺជារឿងធ្វើទង្វើល្អចែកឲ្យដាច់ពីគ្នាអញ្ចឹងណាបងប្អូនព្រោះមនុស្សម្នាក់សិតតែមានចំណុចចាល្អទង្វើល្អហើយនឹងរឿងដែលអាចធ្វើខុសច្បាប់ដូចតែគ្នាទេហើយបើសិនជាយើងអត់បែងចែកកន្លែងហ្នឹងឲ្យដាច់ទេណាពេលដែលធ្វើខុសអីមួយជាពីទាញអានេះល្អចូលមកហើយក៏អត់មានអនុវត្តទោសពៃអីអាហ្នឹងមានច្បាប់មកពីណាទៅអត់បងប្អូនឧទាហរណ៍ថាមានបកគលផ្សេងមួយទៀតគាត់ប្រព្រឹត្តខុសច្បាប់អីមួយអញ្ចឹងហើយស្រាប់តែបកគលនឹងធ្វើល្អអីដែរអញ្ចឹងដល់ពេលហើយទាញហើយបកគលនឹងធ្វើល្អអនុគ្រោះទៅអញ្ចឹងចាំបាច់មានច្បាប់ធ្វើអីបងប្អូនត្រូវអត់ព្រោះមនុស្សម្នាក់ភាគច្រើនគឺតែងតែមានរូបភាពពីរនឹងទន្ទឹមគ្នាចាធ្វើអំពើល្អជាច្រើនអញ្ចឹងទៅប៉ុន្តែក៏ចែកដនវាមានផ្្លាត់ធ្វើអីមួយដែលខុសច្បាប់នេះចាអញ្ចឹងអាហ្នឹងគឺมันអាចកាត់កងมันអាចទូទាត់ហើយក៏มันអាចថាយកមកកាត់កងដែលมันអាចមិនទទួលទោសទៅតាមច្បាប់នៅទង្វើអ្វីដែលខ្លួនឯងបានធ្វើដែរបងប្អូនណាហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងយើងចាច់ឲ្យដាច់ណាបងប្អូនណាបងចុយសុំគ្រប់លីហើយជួបគ្នាជាមួយនឹងលោកអ្នកនៅវីដេអូក្រោយៗជាបន្ត